លយហ៎នេះបងប្អូនកូនម៉ូតូត្រៃកម្លាំង 110 cc អឺដេហើយនឹងធាក់បច្ឆេះប្រើសាំងសុតបងឃើញមើលរាងវាឲ្យហើយទៅឃើញវាអែមមែនតើហើយនេះគឺខាងខ្ញុំមាន3ពណ៌សម្រាប់ជ្រើសរើសមានពណ៌ខៀវពណ៌ត្រួយចេកហើយនិងពណ៌ក្រហមមានពណ៌ទឹកក្រូចទៀតប៉ុន្តែពណ៌ទឹកក្រូចឥឡូវវាអស់មានសល់3ពណ៌ហ្នឹងណាបងប្អូនចង់បានគឺអាចមកមើលដល់ទីតាំងក៏បានឬក៏បើនៅពេញគឺយើងដឹកដល់ផ្ទះបានសម្រាប់ប្រភេទនេះគឺវាប្រើសាំងសុតដេហើយនឹងធាក់បច្ឆេះហើយវានិយាយទៅវាមានទាំងពីរហ្មងទាំងដេផងទាំងធាក់ផងម៉ូតរាងរបស់វាបងប្អូនឃើញគឺ size XL size ធំអានេះវាមាន 110 cc ប្រភេទផ្សេងដែល auto វាទូចជាងនឹងប៉ុន្តែអានេះគឺវាធំជាងវាធំជាងច្រើនវាប្រភេទ size XL ប៉ុន្តែវាប្រើលេខវាមានប្រើលេខវាអត់ប្រើ auto ទេអញ្ចឹងអានេះបងប្អូនយកជិះលេងកំសាន្តយកជិះភ្នំយកជិះកូនកូនគាត់ជិះទៅរៀនជិះលេងកំសាន្តនៅចិត្តផ្ទះគឺអែមមែនតើគឺល្អមែនតើវាប្រើសាំងសុតវាងាយស្រួលជិះវាអត់មានបញ្ហាអីត្រូវញ៉ៃញ៉ៃមកលើកមុនគឺវាមានភ្លើងមុខទេប៉ុន្តែនេះយើងមានភ្លើងមុខហើយចំពោះតម្លៃគឺយើងមានការបញ្ចុះតម្លៃពិសេសនៅក្នុងឱកាសនេះបងប្អូនចង់បានគឺអាចមកសួរព័ត៌មានបានមកមើលដល់ទីតាំងបានណាហើយចង់បញ្ជាក់ថាបងប្អូនដែលនៅតាមបណ្ដាខេត្តចង់ជាវគឺយើងផ្ញើតាមរយៈប៊ុនថាំទៅបានឬក៏គាត់មានឡានស្គាល់យើងអាចដឹកដល់ឡានឬក៏យើងរកឡានឲ្យគាត់ប៉ុន្តែបើផ្ញើតាមរយៈប៊ុនថាំគឺតម្រូវឲ្យគាត់វាលុយមកមុនព្រោះអីយើងអត់មានកុងត្រាមកខាងវរៈប៊ុនថាំថាមួយខែ100ឬក៏200អីវ៉ាន់មួយខែត្រូវផ្ញើ100 200ម៉ូតូបានគេទទួលលុយពីភ្ញៀវឲ្យតែបើយើងអត់កុងត្រាទេគេអត់ទទួលលុយពីភ្ញៀវឲ្យទេចឹងហើយយើងអត់អាចផ្ញើទៅដល់ទីតាំងរបស់គាត់ពេលខ្លះមានភ្ញៀវគាត់យកម៉ូតូទៅបាត់ពេលខ្លះទៀតគាត់ម៉ូតូទៅដល់ហើយគាត់អត់ទៅយកទេអញ្ចឹងថ្លៃសេវាផ្ញើទៅផ្ញើមកហ្នឹងវាអស់ចូល100000អញ្ចឹងខាងខ្ញុំត្រូវអ្នកចេញអញ្ចឹងវាពិបាកយើងអត់អាចអញ្ចឹងបានទៀតទេអញ្ចឹងបងប្អូននៅតាមបណ្ដាខេត្តគឺយើងធានាឲ្យថាមានម៉ូតូឲ្យគាត់លក់ពិតប្រាកដនៅក្នុង page Big Dream នេះគឺខ្ញុំអ្នកធានាឲ្យណាគឺគាត់វាលុយមកហើយគឺយើងនឹងផ្ញើអីវ៉ាន់ទៅឲ្យគាត់ពិតប្រាកដមែនហើយពេលបងប្អូនទិញគឺដាក់នៅក្នុង page Big Dream ណាបាទនៅក្នុង page Big Dream គឺខ្ញុំជាម្ចាស់ page ផ្ទាល់ហើយ 110 cc នេះគឺវាប្រើអឺសបកកង់ off road កង់ off road ណាច្រវាក់មញងអីរបស់វាគឺមុំមុំល្អបោមុំវាធន់មុំល្អវាអាចទ្រទម្ងន់បានដល់100 160 170គីឡូអញ្ចឹងហើយមនុស្សធំអីគឺអាចជិះបានធម្មតាហើយមើលបងប្អូនមើលរាងរបស់វាម៉ាស៊ីនរបស់វាគឺយើងមានធានាមួយឆ្នាំម៉ាស៊ីនវាល្អម៉ាស៊ីនវាល្អប្រភេទនេះជិះលេងកំសាន្តជិះ off road កូនកូនគាត់យកជិះទៅរៀនឬក៏ជិះចិត្តចិត្តផ្ទះអីហ្នឹងគឺអែមជាកដោសម្រាប់ការសិក្សារបស់គាត់ជាកដោសម្រាប់គាត់ធ្វើអីបានល្អឬក៏ធ្វើអីបានជោគជ័យមួយយើងជាកាដូឲ្យគាត់ទៅគឺអែមគាត់អាចរៀនជិះម៉ូតូតាំងពីទូចនេះបានបាទមើលទៅលយលយមែនតើបងប្អូនចង់បានអាចតាក់ទងមកសួរព័ត៌មានបានបាទសូមអរគុណ។